Hello បងប្អូន Hello ម្ដងទៀតសួស្ដីឥឡូវនេះបងប្អូនឈៀងចុះទៅធ្វើការនៅ El Grove ទីក្រុង El Grove ឥឡូវនេះទៅផ្ទះហើយថ្ងៃហ្នឹងគឺថ្ងៃបុណ្យទាហាននោះបងប្អូន So នេះគឺថ្ងៃពិសេសផងខ្ញុំ Just kidding yeah ថ្ងៃហ្នឹងគឺថ្ងៃបុណ្យទាហានខ្ញុំប្រាប់ពីរឿងនេះព្រឹកមិញ So ទៅពេលបងប្អូនមើលចប់វីដេអូយប់ហ្នឹងនឹងឃើញចូលឡើងទៅផ្ទះក្មេងៗឲ្យរៀនថ្ងៃហ្នឹងគេជប់បនធានហ្នឹងក្មេងៗឲ្យរៀនហើយឥឡូវនេះទៅផ្ទះប៉ុន្តែចូលយកកូនយ៉ាយ៉ាពីព្រោះយប់ហ្នឹងយើងជប់លៀងយកជប់លៀងបនទាហានណូចូលឡើងនេះទៅផ្ទះយប់ So time to try try ប្រហោះ Yeah សាយថ្ងៃសុកក្មេងៗចូលរៀនវិញទៀតប៉ុន្តែកូនយ៉ាយ៉ាអត់ទាន់ចូលរៀនវិញទេគេឈប់5អាទិត្យទៀតគេ still work on លើហ្នឹងទៀតយើងផ្ទះយ៉ាយ៉ានៅជិតប្រហែល 3-4 គីឡូពេលនេះហ្នឹងទៀតអូខេ so កាច់តัวនេះបងប្អូនឃើញហ៎ខ្ញុំកាច់តัวទៀតគេនេះគឺផ្លូវទៅផ្ទះយ៉ាយ៉ាបងប្អូនឃើញស្មៅខៀវស្អាតពីព្រោះភ្លៀងបានភ្លៀងកម្មុននឹងច្រើនដែរបើអញ្ចឹងទេយើងនៅនេះតែងតែស្មៅវារៀងចង់ងាប់ហ៎ប៉ុន្តែខៀវស្អាតមើលទៅព្រោះនៅនេះពេលបានព្រៀងយើងអខ្ញុំធ្លាប់តែប្រាប់ហ្នឹងឯងញាតិជួនកាលបងប្អូនខ្លះគិតថាយករបស់ហ្នឹងអត់សំខាន់ទេប៉ុន្តែពួកខ្ញុំឃើញដូចសប្បាយចិត្តឃើញខៀវអីអីអញ្ចឹងញាតិពីព្រោះយើងនៅនេះវាតែងតែក្តៅស្មៅវាងាប់អីអីអញ្ចឹងដល់ពេលឃើញខៀវអញ្ចឹងវាធ្វើឲ្យសប្បាយភ្នែកហើយនេះភ្លៀងបានមានទឹកហ្នឹងអានេះខានឃើញយូរទឹកនៅជាប់ដកអញ្ចឹងបងប្អូនពីព្រោះវាក្តៅវាអីយោដល់ពេលមួយអាទិត្យមុនភ្លៀងខ្លាំងមែនទែនទៅទឹកវាដកហ៎នេះបានឃើញទឹកខាងចេះដែរនេះខ្ញុំអត់យើងអត់សូវបានឃើញទេនៅរត់នេះខ្ញុំអូខេមីងម៉ាក់យ៉ាយ៉ាទៅមកគាត់ថាក្មេងរងចាំនៅផ្ទះគេសប្បាយគេចង់ស្មានថាខ្ញុំទៅដល់គេចង់ឲ្យខ្ញុំទៅដល់ឲ្យឆាប់ក្មេងគេបានជួបគ្នាគេសប្បាយបងប្អូននេះផ្លូវទៅផ្ទះយ៉ាយ៉ាខ្ញុំយ៉ានេះគឺសាលារៀនកូនយ៉ាយ៉ាយេសាលារៀននៅចិត្តហ្នឹងស្រួលគេស្រួលប៉ាន់ចូលីសាលារៀននៅឆ្ងាយយេហើយនៅចិត្តតែយ៉ាយ៉ាល្អដែរគេមានអូនេះតែអត់មានទឹកយេតែមានទឹកស្អាតអូខេនេះកាច់ទៅផ្ទះយ៉ាយ៉ាយាយាយាមកពីបាត់ដំបងបងប្អូនអត់ធ្លាប់ស្គាល់យាយាជិះធ្លាប់ធ្វើការនៅឯគេទេ
ធនាគារអីបងពេកបាត់ហើយអូខេចូលយកក្មេងៗសិន What's up guys? Oh, you come on, get it. What's up boy? អត់ទេខ្ញុំអត់ទេកម៉ាប់ជិបសួរជិបសួរហ៊ូ Yeah. Last night there was a cat sleeping there and at the backyard it Uh-huh. What? Yeah. គេតែកើញឆ្មាមក You know what today is? Maybe? Uh-huh. Check. You know what today? Bye, home. You know what today is, baby? Why are you having a party tonight? Oh, I forgot what it's called, but it's a tea. A tea? Tea like Tanny's day? Okay, let's go. Okay, are you guys excited? Yes. Okay, like the... Yeah, right? We got our flu shot. You did? Oh. I think what? Uh-huh. Yeah, Jolie got her flu shot too. Yeah. When? Last week. Oh. Yeah. Did you cry? No. Jalen was about to. Aw. Yeah, Jolie said, oh, can you give me two more? Because she said it didn't hurt. Yeah. Yeah. I was kind of scared because when I take shots, uh-huh. It was like my arm is broken. Yeah, our mom let her see her when we got the flu shot. Aww. Because she thought uh-huh. It will hurt when we sleep in our own room. Oh, okay. Timing play chat now my booster shot, bong bong. Okay. មកពាក់ហៅទៅហើយរវល់ពេកហើយថាពេលទីទៀតតាមទៅចាក់ពេលភ្លេចចាំមើលថ្ងៃណាគេចាក់ទៀតសូគីកុំមិនខ្ញុំចាក់អីគេ Moderna ឥឡូវគេចាក់ថ្នាំដែលវាខុសពីកុំមិនណាសូអញ្ចឹងទៅរត់ចាក់ Pfizer អីហ្នឹងយ៉ាកាត់ផ្លូវនេះទៅផ្ទះយ៉ា Did you know me and Jalen have two schools? Two schools? Yeah. Wow. One is R&B. So ឡាននៅមុខនឹងឡាន Tesla បងប្អូនហើយខ្ញុំសួរតាន់គេថាគេហើយគេអត់ទុកចិត្តទេឡានបើខ្លួនឯងហ្នឹងពីព្រោះគេថាឡានវាអត់ចេះមានគួរក្បាលលេខគេអត់ទុកចិត្តអូខេទៀតសេដាល័យសឡាំដៃសាមក្លឹបនៅឆ្វេងបងប្អូនស្គាល់ហើយផ្លូវនេះឥឡូវនេះហើយគេដូរម៉ោងអាទិត្យមុនបងប្អូនសួរឥឡូវនឹងវាឆាប់យប់ម៉ោង6អីយប់ហើយខ្ញុំអូខេដល់ទៀតហើយអូខេសម្រាប់មើលគេ surprise ពីអ្នកនោះ They're dancing? អូខេOkay, yeah, go. Yeah. Nikki, that was a surprise. So, Joe and Nika. Huh? Milky? I got a surprise for you. Yes, go to that corner. No. Hello.That's it. Yeah. That's it. Mom on the structure. We're tlak kai slak structure. Yeah, let's get off. Yeah. Yeah.
គេចង់ទៅចាក់សបុតស្លឹកឈើនោះអត់ទាន់ធ្លាក់ដែរវារៀងដោពណ៌តិចៗប៉ុន្តែវាអត់ទាន់ធ្លាក់ហើយស្មៅឃើញខៀវស្អាតបងប្អូនព្រោះភ្លៀងហ៎នេះភ្លៀងទៅកាមុននេះគេផ្លេចសៅជាប់នៅនឹងមួយយប់ផ្លេចដកចេញអូម៉ាយអូខេតោះយកទុកបេប៊ីយប់ម៉ាប់វាចូលចិត្តមើលតា iPad ខ្ញុំមើលនៅខាងក្រោយបងប្អូនអូខេនេះឥឡូវនេះបងប្អូនឃើញស្លឹកឈើធ្លាក់មកបានច្រើនប៉ុន្តែអត់តរអស់ទេនេះចាំ maybe ស្អែកថ្ងៃសុកចាំកៅស្លឹកឈើយាហើយដល់ពេលអញ្ចឹងទៅវារៀងប្រឡាក់ដែរបងប្អូនភ្លៀងមកអីវាជាប់ស្លឹកឈើទៅវាធ្វើវាដូរពណ៌យាវាផ្លានេះអត់ដឹងមកអបហើយអត់ទុំទេចាំមើលពីព្រោះតើវាត្រជាក់ទៅវាឈប់ទុំហ៎យាដល់ញ៉ាំកើតអត់របស់វាអត់ទុំអញ្ចឹងយាដើមនេះកំពុងធ្លាក់ស្លឹកដែរដើមក្រូចចន្ទទូនឹងទូទូញនំទឹមចាប់ផ្លឹកផ្លែឃ្លោកនេះយ៉ាសូនីនៅស្ទឹងសៀមរាបបងប្អូនស្ទឹងសៀមរាបហើយមើលទៅស្អាតណាស់ចាំមើលគេធ្វើហើយទៅយ៉ាស្អាតចាំមើលពេលធ្វើហើយនៅសៀមរាបបងប្អូនយាយាបងប្អូនខ្ញុំនៅឆ្ងល់នៅស្រុកខ្មែរយើងចូលចិត្តតែមាននៅសបោស្លែហ្នឹងស្ដាយដែរគេធ្វើអត់កើតគឺនៅនេះបងប្អូនឃើញហើយយើងបងឃើញបងប្អូនលើឃើញលើផ្លូវអត់ដែរឃើញស្លែឃើញអីផងនឹងគេមានអីបាញ់ដឹងនៅនេះនៅនោះតាមឆ្នាំ2ឆ្នាំខ្ញុំឃើញវាជប់ស្អាតនឹងមិនអញ្ចឹងយាដូចគេនៅនេះប្រហែលគេមានអីបាញ់ពីលើបងប្អូនកុំឲ្យវាស្លែវាដុះហ៎យាកាត់តាន់តាន់នេះនេះចង់បង្ហាញក្មួយចន្ទធឺបងប្អូនឃើញនៅកំពង់សោមកាច្រើនតែគេអត់ទាន់ហើយយោប៉ិនបងចិត្តអូកូនក្មួយចន្ទធឺរិទ្ធថាធ្វើហើយអស់ប៉ុណ្ណារិទ្ធអត់ដឹងសូនអញ្ចឹងទៅខ្ញុំចង់បង្ហាញយោតាមពិតឃើញតែគេប៉ុន្តែធ្វើមិនទាន់ហើយផងហ្នឹងបងប្អូនឃើញទេយោនៅសល់ឡើងច្រើនប៉ុន្តែជួនកាលបើយើងអត់ដឹងយើងគិតថាធ្វើហើយយាប៉ុន្តែបងប្អូនឃើញមិនតាន់ធ្វើហើយនៅវាក្រានថាធ្វើឲ្យខ្ពស់ហើយប៉ុន្តែវាមិនតាន់បិទអីចិត្តស៊ីយាសូជួនកាលព័ត៌មានយើងស្រុកខ្មែរយើងអត់ដឹងផងយើងនៅនេះយើងដឹងយានេះគេកំពុងធ្វើអីថ្មីហ្នឹងយាយើគេសតាគីនឹងប៉ុនមិនតាន់មានមកអួយមានអីផងហ្នឹងយានៅច្រើនយាអញ្ចឹងបានខ្ញុំសួររិទ្ធកមុនហ្នឹងថាអង្កាលបានចិនចូលមកវិញពីព្រោះមើលសិលឹងយានេះសអត់ធ្វើហើយអានេះដូចទៅងើបពីសង្គ្រាមអញ្ចឹងដូចស្នាមគេបាញ់គេអីយាបើយើងមើលបើយើងចាប់ភ្លឹកយាតាមពិតវានៅច្រើនកាគេ
ដល់កាលគេមកវិញធ្វើម្ដងទៀតយើនេះមើលមើលយើIt's good, huh? Mm-hmm. Yeah. Hello, who is it? Who is it? Mmm, Mau Mau. Man, I thought food's gonna be done for me to eat. I'm hungry. Spider? Yeah, over there. That is dead. នេះ50កមុនតា35បងប្អូនតានេះតឡូឡើង50ដុល្លារថ្លៃឥឡូវយានេះកមុន10ឥឡូវ20ដុល្លារអើយដល់ឡូវយ៉ាប់មែនយ៉ាប់ទិញយកមកចូលម្ហូបយប់ហ្នឹងអស្ពីរ៉ាហ្គាសខ្មែរយើងខ្ញុំឃើញគេមានដែរឥឡូវល្អដែរអានេះញ៉ាំ Yeah in Cambodia they have it too now Yeah I know Cambodia they call it ត្បាំងបារាំងត្បាំងបារាំងនៅនេះគេហៅស្ពីរ៉ាហ្គាសមកមកមើលអរនេះយើងមិនលៀងក៏បានស្អាតហើយវាមកពីក្នុងឆងយើ So I made this yesterday. Let me try this one. I need to put some meat more on. This morning. Try chip. Yeah. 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 That is try chip. Okay. I'm a sign him up. You want to say? I'm warm. បងប្អូននេះសុទ្ធជាពីហានពីហានហើយបានហិជៀនខ្ញុំ husband wife again team husband wife មាន fan spinner ដឹងថាថ្ងៃហ្នឹងគឺថ្ងៃ Veterans Day okay thank you Thank you.
Okay, just choose one and line up to get the rice, okay? Yeah. Okay, come on, Nika. You want a lot or a little? I don't know. So what is today? And who's the veteran? You. Oh, and why so special? Yeah, baby. Why did you raise your hand? You're not black. Welcome back. Okay. Yeah, baby. What's up? What? Oh, it's about veterans. You girls got something for me? Oh. Veterans are an Army, Air Force, Navy, Marine Corps. Yeah. And you're the Army. Yeah, I was in the Army. Yeah. And one of my classmates is gonna be a veteran. Oh, your classmate? When they grow up. Oh, okay. Okay. Guitar. អ្នករៀនជាមួយគេថ្ងៃណាមួយនឹងធ្វើធានដែរហាអេកវ៉ាន់មេអូអូអូហាខ្ញុំ wish I did Veterans Day អានេះបងប្អូនគេថា veterans ឬក៏ veterans ជួយកែ pronounce ខុសគ្នាបើនៅអានត្រូវទៅ Veterans Day. Yeah, what is it? Aw, thank you. Did you put some soda in the fridge? Yeah, all in there. We didn't drink anything. Yeah. Okay, hold on. Thumbnail. One. Two. Ding. Tan. Okay. One. Two. Ding. Okay. Uh-oh, who's here? Yeah. Nhằm hơi ở nó sao là châu lý. That's good. Hả? Oh, the, yeah. Nhi ca bạc thông minh mùi tiết hỡi. Yep. Say it again, baby. Oh, the army egg. Okay. Cái chỗ chật bông tia
ជាតិបងប្អូនពុកមាន់ Egg lover 123 Egg lover And you can't you can name that នេះនៅគេញ៉ាំគេនៅឃ្លៀនទៀតញ៉ាំមកនៅហើយហ្នឹងមិនមានប៉ុណ្ណាណៃSo how do you eat that? You put the cheese and the thing? Ham. Oh, ham, okay. I was about to say Sam. Oh, Sam. okay. Make it spicy. You see, last time I pulled that not so out. Lean mate. Rice powder. Yeah, kind of dry.Good, mom. But you know, it's not gonna really cook again, right? Uh-huh. Mm. It'll be cut like small pieces. Yeah. ត្រីទៀតបងប្អូនត្រីពោក្រហមអូឥឡូវជប់បាត់ហើយជប់ក្រហមហ្នឹងអូហ្នឹងក៏ឲ្យវិញយើងក្រហមខ្មៅHappy birthday to you! Yeah, thank you!
He opened the door. Stay clear. Close that. Yeah. Thank you, you guys. What are you guys doing? Sotia, Sotia nak liang cha nak cook, Momo nak cook. Okay, good night, Soka, Yaya.
Thank you guys. Happy Happy Veterans Day. Okay. យកទៅធ្វើការស្អាតទៀតក្រោយតបានអាពីនេះឯងអានេះបាទមិនដឹងថាគាត់អូខេអត់ទៅគេទៅទេហ៎ Okay, good night guys. Good night. Bye bye babies. Hi. Bye bye baby. Yep. See you tomorrow. ប្រចាំប្រចាំអត់ពុជាកង